ប្រទេសឥសិករជនចេញពីប្រទេសចិនយើងឃើញថាសម្តេចធិបតីបន្តដំណើរមិនតวนវត្តទទួលមកកាន់កម្ពុជាវិញទេគឺសម្តេចធិបតីនឹងអញ្ជើញបន្តចូលរួមនៅក្នុងកិច្ចប្រជុំកម្ពូលអាស៊ានក្រុមពិគ្រោះសហប្រតិបត្តិការឈូងសមុទ្រនៅប្រទេសអារ៉ាប៊ីសាអូឌីតគឺតបតាមការអញ្ជើញរបស់ប្រជាចៅអធិរាជគ្រប់គ្រងថៃដឹកសារាការពីប្រវវិហឥស្លាមដល់សក្តិសិទ្ធទាំងពីរស្ដេចសាម៉ាន់ពីនអាប់ឌុលអាស៊ីសអល់សាដអូត ព្រះមហាក្សត្រនៃព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីត សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាធិបតេយ្យកម្ពុជាដឹកនាំគណៈប្រតិភូជាន់ខ្ពស់អញ្ជើញចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានក្រុមប្រឹក្សាសហប្រតិបត្តិការឈូងសមុទ្រដែលប្រព្រឹត្តទៅនៅថ្ងៃទី20ខែតុលាឆ្នាំ2023ស្អែកនេះនៅរាជធានីរីយ៉ាដនៃប្រជាធិបតេយ្យអារ៉ាប៊ីសាអូឌីតឯងសម្ដេចធិបតីអញ្ជើញចែកចែងពីប្រទេសចិនគឺនឹងឈ្មោះទៅកាន់ប្រទេសអារ៉ាប៊ីសាអូឌីតតែម្ដងហើយអមដំណើរនោះដែរក៏មានឯកឧត្តមសុកចិនដាសោភី ឯកឧត្តមទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីមួយចំនួនទៀតរួមទាំងមន្ត្រីរដ្ឋអភិបាលជាន់ខ្ពស់ព្រមទាំងវិស័យឯកជនថ្នាក់ដឹកនាំឯកជនមួយចំនួននោះក៏បានចូលរួមអមដំណើរសម្ដេចធិបតីផងដែរដែលវេទិកានេះគឺជា កិច្ចប្រជុំកំពូលជីវធិការសម្រាប់ថ្នាក់ដឹកនាំអាស៊ាននិងក្រុមប្រឹក្សា ಸಹ ប្រតិបត្តិការឈូងសមុទ្រវិភាសារីរោគមជ្ឈបាយនីនីដើម្បីបង្កើននៅកិច្ចសហប្រតិបត្តិការក្នុងវិស័យដែលផ្ដោតប្រយោជន៍ឲ្យគ្នាទៅវិញទៅមកហើយរួមទាំងវិស័យពាណិជ្ជកម្មវិនិយោគទីក្រុងឆ្លាតធម្មពលការប្រយុទ្ធប្រឆាំងភេរវកម្មនិងទេសចរជាតិដើមហើយកិច្ចប្រជុំកំពូលដែលធ្វើឡើងនៅប្រទេសអារ៉ាប៊ីសាអូឌីតនេះក៏ក្រងនិងកាត់សម្គាល់នៅឯកសារលទ្ធផលចំនួន2ដែរគឺសិក្តីថ្លែងការរួមសម្រាប់កិច្ចប្រជុំកំពូលនិងឯកសារក្របខណ្ឌនៅ សហប្រតិបត្តិការអាស៊ានក្រុមព្រឹក្សាសហប្រតិបត្តិការឈូងសមុទ្រសម្រាប់ឆ្នាំ2025-2028ហើយបន្ថែមលើកពីនេះតាមគម្រោងសម្ដេចធិបតីក៏ក្រុងនឹងមានចំនួន្ទ្វេភិក្ខីជាមួយអ៊ីសរ៉ាជនបរទេសមួយចំនួនទៀតនៅរាជធានីរយ៉ាតដើម្បីជំរុញនៅកិច្ចសហប្រតិបត្តិការ្ទ្វេភិក្ខីរវាងកម្ពុជាជាមួយនឹងប្រទេសដែលជាសមាជិកនៃក្រុមព្រឹក្សាសហប្រតិបត្តិការឈូងសមុទ្រនេះផងដែរ